បាទសូមស្វាគមន៍មកកាន់ប្រម៉ូតផាណែល.com បាទនៅក្នុងវីដេអូនេះខ្ញុំចង់បង្ហាញបងប្អូនរាល់គ្នាតទៅជាមួយសេវាកម្មបាទកាន់ បងប្អូនអាចមើលវីដេអូបន្ទាប់ដែលខ្ញុំនឹងនិយាយអំពីរបៀបក្នុងការប្រម៉ូត Facebook របៀបក្នុងការប្រម៉ូត Instagram និងរបៀបក្នុងការប្រម៉ូត Website ផងដែរ